Và sự đây là đọc ngày nayខ្ញុំនឹងចែករំលែកវីដេអូពាក់ព័ន្ធទៅនឹងការប្រើប្រាស់ Lido, a Lido, chew and a chew អញ្ចឹងយើងមើលទាំងអស់គ្នា Lido or a Lidos ទី1 Lido or a Lido is used with uncountable nouns អញ្ចឹង Lido ឬក៏ a Lido កន្លែងនេះគឺត្រូវបានគេប្រើប្រាស់ជាមួយនឹងនាមទាំងឡាយណាដែលយើងអាចរកបាន Example I have a little money ខ្ញុំមាននៅលុយតិចតួចបាទអញ្ចឹង money កន្លែងនេះគឺជា uncountable noun នាមដែលយើងអាចរកបានអញ្ចឹងយើងប្រើជាមួយនឹង a little ទី2 a little means some but not much អញ្ចឹងកន្លែងនេះគឺ a little បានន័យថាមួយចំនួនឬក៏ខ្លះប៉ុន្តែវាអត់ច្រើនទេបានន័យថាតិចតួច Example She didn't eat anything but she drank a little water នាងអត់បានញ៉ាំអីទេប៉ុន្តែនាងបានផឹកទឹកតិចតួចបាទអញ្ចឹង water គឺជា uncountable noun នាមដែលយើងអាចរកបានហើយយើងប្រើជាមួយនឹង a little ទី3 little means nearly nothing សម្រាប់ little វិញគឺបានន័យថាស្ទើរតែអត់ស្ទើរតែគ្មានតែម្ដងបាទតិចតួចមែនតើ Example there is little money I am poor អញ្ចឹងមានលុយតិចតួចមែនតើកន្លែងនេះអញ្ចឹងខ្ញុំគឺពិតជាក្រមែនតើបានន័យថាស្ទើរតែអត់លុយតែម្ដងបាទឥឡូវយើងក៏លេចមកមើលការប្រើប្រាស់ chew up chew វិញម្ដងទី1 chew up chew is used with countable nouns plural noun អញ្ចឹង few ឬក៏ few នេះត្រូវបានគេប្រើប្រាស់ជាមួយនឹងនាមទាំងឡាយណាដែលយើងអាចរកបានហើយជាប្រភេទ plural noun Example I have a few questions that need your help ខ្ញុំមាននៅសំណួរមួយចំនួនឬក៏សំណួរតិចតួចដែលត្រូវការឲ្យអ្នកឯងជួយអញ្ចឹងយើងប្រើ a few ទី2 a few means some but not many អញ្ចឹងសម្រាប់ a few យើងប្រើប្រាស់បានន័យថាមួយចំនួនខ្លះប៉ុន្តែវាអត់ច្រើនទេបានន័យថាតិចតួច Example he has a few good friends អញ្ចឹងគាត់មានមិត្តភ័ក្តិល្អហ្នឹងខ្លះដែរមួយចំនួនដែរអញ្ចឹងមិនច្រើនទេទី3 few អញ្ចឹងបើសិនជាយើងប្រើ few បានន័យថា nearly none ស្ទើរតែគ្មានឬក៏ស្ទើរតែអត់តែម្ដងតិចតួចមែនតើបាទ Example there are few people in the meeting room អញ្ចឹងមាននៅមនុស្សតិចមែនតើនៅក្នុងបន្ទប់ប្រជុំហ្នឹងបានន័យថាស្ទើរតែគ្មានមនុស្សតែនៅក្នុងបន្ទប់ប្រជុំហ្នឹងតែម្ដងបាទអញ្ចឹងសរុបមកយើងឃើញថាការប្រើប្រាស់ lido few few នេះគឺន័យរបស់វាគឺតិចតួចដូចគ្នាគ្រាន់តែថាបើសិនតែយើងប្រើ lido ហើយនិង a lido នេះគឺយើងប្រើជាមួយនឹងនាមដែលអាចរកបានហើយ few ហើយនិង a few នេះគឺយើងប្រើជាមួយនឹងនាមដែលយើងអាចរកបានហើយមួយទៀតគឺ lido few a few នេះន័យរបស់វាគឺតិចតួចដូចគ្នាគ្រាន់តែថាបើសិនតែយើងប្រើ lido ហើយនិង few បានន័យថាវាតិចតួចប៉ុន្តែវាអត់គ្រប់គ្រាន់ទេ not enough ទៅពេល a lido ហើយនិង a few នេះគឺបានន័យថាតិចតួចដែរប៉ុន្តែ enough ឧទាហរណ៍ថាបើសិនតែយើងប្រើ a few there are a few footballer to play today អញ្ចឹងបើសិនតែយើងប្រើ a few បានន័យថាយើងមាននៅកីឡាបាល់ទាត់តិចតួចដើម្បីលេងថ្ងៃនេះអញ្ចឹងយើងអាចលេងបានមកល្មមនឹងលេងបានវាមិនច្រើនហើយក៏វាមិនតិចគឺវាអាចមកគ្រប់សម្រាប់លេងកីឡាបាល់ទាត់ហើយបើសិនតែយើងប្រើ few វិញ there are few footballer to play today អញ្ចឹងបានន័យថាមាននៅកីឡាករបាល់ទាត់តិចតួចមែនតើដើម្បីលេងថ្ងៃនេះគឺយើងអាចលេងបានទេបើសិនតែយើងប្រើ few យើងអាចលេងបានទេប៉ុន្តែបើយើងប្រើ a few បានន័យថាយើងអាចលេងបានអញ្ចឹងវាតិចដែរប៉ុន្តែវាគ្រប់គ្រាន់តែនេះគឺតិចដែរប៉ុន្តែវាអត់គ្រប់គ្រាន់ជាទូទៅយើងអាចនឹងមានការយល់ច្រឡំពីការប្រើប្រាស់ lido ហើយនិង lido few ហើយនិង a few អញ្ចឹងយើងក៏លេខមើលទាំងអស់គ្នា a lido is used with a positive idea អញ្ចឹងគេប្រើ a lido ជាមួយនឹង positive idea
example he has a little money so he is not poor ចឹងន័យកន្លែងនេះបានន័យថាគាត់មាននៅលុយតិចតួចប៉ុន្តែគាត់មិនក្រប្រហែលទេបានន័យថាគាត់នឹងមានលុយខ្លះៗបាទឥឡូវយើងមើល little វិញlittle is used with negative idea អញ្ចឹង a little យើងប្រើជាមួយនឹងpositive idea ប៉ុន្តែ little វិញគឺយើងប្រើជាមួយនឹង negative idea example he has little money so he is very poor អញ្ចឹងបើសិនជាយើងប្រើ little បានន័យថាគាត់គឺមានលុយតិចតួចមែនតើដូច្នេះហើយគាត់ពិតជាក្រខ្លាំងមែនតើគាត់ពិតជាអត់មែនតើបានន័យថា he has nearly no money ស្ទើរតែអត់តែម្ដងឥឡូវយើងងាកមកមើលការប្រើប្រាស់ a few ហើយនឹង few វិញម្ដងថាតើការប្រើប្រាស់ a few ហើយនឹង few មានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេច example there remains a few eggs in the refrigerator so I have food for dinner today អញ្ចឹងប្រយោគនេះបានន័យថាមាននៅសល់នៅពងទាខ្លះឬក៏តិចតួចនៅក្នុងទូទឹកកកដូច្នេះហើយខ្ញុំអាចធ្វើអាហារពេលល្ងាចសម្រាប់ថ្ងៃនេះបានឬក៏មានពងទាសម្រាប់ចម្អិនធ្វើម្ហូបសម្រាប់អាហារពេលល្ងាចថ្ងៃនេះន័យនេះបានន័យថាមាននៅសល់ពងទាខ្លះឬក៏មួយចំនួននៅទូទឹកកកឥឡូវយើងមើល few វិញម្ដង few is used for negative idea example there remains few eggs in the refrigerator so I have nothing to eat today អញ្ចឹងបើសិនជាយើងប្រើ few វិញគឺបានន័យថាប្រយោគនេះគឺមានសល់ពងទាតិចតួចមែនតើនៅក្នុងទូទឹកកកហ្នឹងដូច្នេះហើយខ្ញុំអត់មានអីញ៉ាំសម្រាប់ថ្ងៃនេះទេអញ្ចឹងបើសិនជាយើងប្រើ few បានន័យថាតិចតួចមែនតើស្ទើរតែអត់អញ្ចឹងយើងអាចមានអីញ៉ាំសម្រាប់ថ្ងៃនេះទេន័យនេះបានន័យថា nearly no eggs remain in the refrigerator បានន័យថាស្ទើរតែអត់ពងទាតែម្ដងដែលនៅសល់ក្នុងទូទឹកកកហ្នឹងអញ្ចឹងបើសិនជាយើងប្រើfew បានន័យថានៅសល់តិចតួចមែនប៉ុន្តែយើងអាចធ្វើម្ហូបបានប៉ុន្តែបើសិនជាយើងប្រើ few វានៅសល់តិចតួចដែរប៉ុន្តែយើងអាចធ្វើម្ហូបបានទេបានន័យថាស្ទើរតែអស់តែម្ដងហើយសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំមានប៉ុណ្ណឹងហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះហើយជួបគ្នានៅវីដេអូបន្តក្រោយទៀតសូមអរគុណបាយបាយ